បាទសួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូមួយនេះខ្ញុំនឹងបង្ហាញអំពីអ្វីទៅជា compressor ហើយនឹងផ្នែកសំខាន់ផ្សេងទៀតដែលធ្វើឲ្យ compressor អាចបង្កើតបានទៅជាសម្ពាធខ្យល់បានហើយនៅក្នុង compressor ម៉ាស៊ីនខ្យល់ដែលខ្ញុំយកមកបង្ហាញថ្ងៃនេះគឺជាប្រភេទ first stage ឬក៏ piston មួយដែលកម្លាំងរបស់វាគឺអាចប្រើបានជាមួយនឹងឧបករណ៍ដង cylinder ឬក៏ប្រព័ន្ធខ្យល់របស់យើងបានขนาดតូចនិងขนาดមធ្យមហើយចំពោះនៅក្នុងឧទាហរណ៍មួយនេះខ្ញុំនឹងពន្យល់នៅចំណុចដែលសំខាន់ដែលយើងធ្លាប់បានរៀនអំពីទ្រឹស្ដីកន្លងមកពីមុនដោយយើងស្គាល់អំពីគំនូសបង្ហាញឬក៏និមិត្តសញ្ញារបស់ compressor ចំណុចផ្នែកpiston intercooler ហើយនិងខាងផ្នែក tank របស់វាអញ្ចឹងដូចគ្នាផងដែរខ្ញុំនឹងបញ្យល់អំពីចំណុចមួយទាំងអស់ហ្នឹងឲ្យអ្នកទាំងអស់គ្នាបានឃើញជាទូទៅ compressor គឺវាជាម៉ាស៊ីនមួយយ៉ាងដែលវាបង្កើតទៅជាសម្ពាធខ្យល់ដែលវារុញច្រានខ្យល់នៅក្នុងបរិយាកាសឲ្យទៅមានសម្ពាធខ្ពស់ហើយសម្ពាធរបស់វាគឺអាស្រ័យទៅលើនាឡិកាដែលយើងវាស់ឃើញឧទាហរណ៍ថាវា compress បាន1 បាអញ្ចឹងនាឡិកានឹងបង្ហាញថា1 បាដោយការ compress ដោយយើងប្រើកម្លាំង piston រុញច្រានសពខ្យល់ទាំងអស់ហ្នឹងឲ្យវាហាប់ណែនចូលគ្នានៅក្នុងធុងតែមួយអញ្ចឹងនៅក្នុងធុងដែលយើងបានឃើញនៅពីខាងនេះគឺជា tank របស់វាមានតួនាទីសម្រាប់ផ្ទុកខ្យល់ដែលបាន compress ហើយនៅខាងផ្នែកកន្លែងនេះគឺចំណុចពណ៌ខៀវនេះគឺជាផ្នែក output របស់វាដោយយើងមាន switch របស់វាមួយពេលដែលយើងបើកswitch ហ្នឹងទៅខ្យល់ចេញពី tank ហ្នឹងចេញតាមចំណុចពណ៌ខៀវហ្នឹងអញ្ចឹងចំណុចពណ៌ខៀវហ្នឹងយើងអាចយកទៅយកខ្យល់យកទៅដោតវាដើម្បីយកវាមកប្រើប្រាស់ជាមួយនឹងដង cylinder solenoid valve ឬក៏ម៉ាស៊ីនបាញ់ថ្នាំផ្សេងទៀតគឺយើងអាចយកចេញពីហ្នឹងមកបានហើយចំណុចនេះគឺ motor របស់វាដោយ motor របស់វាហ្នឹងជាប្រភេទ monofa យើងអាចប្រើ monofa ហើយតួនាទីរបស់វាហ្នឹងគឺសម្រាប់ទាញឲ្យ piston ធ្វើការអញ្ចឹងនេះគឺជាកន្លែង piston ដែល piston វានេះកន្លែងនេះគឺវានឹងសប់ខ្យល់អញ្ចឹងបើយើងមើលឲ្យចិត្តយើងឃើញថា motor របស់យើងអញ្ចឹងបើយើងមើលឲ្យចិត្តយើងឃើញថា motor របស់យើងនេះគឺជាប្រភេទ AC 220 វ៉ុលកម្លាំងរបស់វា1សេសឬយើងអាចនិយាយបានថា 0.75 គីឡូវ៉ាត់ហើយល្បឿនរបស់ motor នេះគឺ2800 rpm មាន frequency កង់ 50 Hz របៀបនៃការបង្ហាញគឺប្រភេទ class B របៀបនៃការដំឡើងប្រភេទ class B ហើយ ampere WC គឺ 4.9 ampere ហើយ IP របស់វាគឺវាអាចធន់ជាមួយនឹងទឹកភ្លៀងទឹកសន្សើមមុំដាក់នៅខាងក្រៅផ្ទះបានអញ្ចឹងនៅពេលដែល motor នឹងដំណើរការគឺវានឹងឲ្យខ្សែពាននេះទាញ piston ពេលដែលវាទាញគឺ piston នេះវានឹងធ្វើការអញ្ចឹងនៅពេលដែល piston ធ្វើការអញ្ចឹងនៅពេលដែល piston ធ្វើការគឺវានឹងបឺតខ្យល់តាមប្រឡោះនេះកន្លែងនេះយើងអាចដាក់ប្រហោងចឹងចោលក៏បានប៉ុន្តែបើសិនជាយើងចង់ឲ្យ piston របស់យើងបឺតបានខ្យល់ល្អគឺយើងដាក់ filter មួយទៀតនៅកន្លែងហ្នឹងដើម្បីឲ្យខ្យល់ស្រូបចូលហ្នឹងកុំឲ្យវាមានធូលីឬក៏មានជាតិសំណើមអីចូលទៅតាមប្រឡោះហ្នឹងអញ្ចឹងពេលដែលវាបឺតចូលទៅហ្នឹង piston ខាងក្រោមនេះគឺវានឹងមានស៊ីឡាំងមួយដែលយើងឡើងចុះដើម្បីជំរុញសម្ពាធខ្យល់ហើយ piston ហ្នឹងដំណើរការដោយសារតែ motor ដែលយើងខ្ញុំបានបញ្យល់ពីមុនហ្នឹងគឺវាទាញកងនេះឲ្យវិលអញ្ចឹង piston ខាងក្នុងវាឡើងចុះហើយស្រូបខ្យល់ពីខាងផ្នែកគេឲ្យឈ្មោះថា inlet វាបញ្ចេញទៅខាងផ្នែក outlet អញ្ចឹងនៅក្នុងហ្នឹងគឺយើងឃើញមួយចំណុចទៀតគឺផ្នែក outlet របស់វាអញ្ចឹងផ្នែក outlet គឺជាចំណុចផ្នែកដែលយើងបញ្ចេញខ្យល់ដែលបាន compress ហើយផ្នែក outlet នេះគឺពេលដែលខ្យល់ចេញមកគឺកម្ដៅរបស់វាក្តៅដែលវាធ្វើឲ្យការប្រើប្រាស់របស់យើងហ្នឹងមានបញ្ហាជាមួយនឹងឧបករណ៍មួយចំនួនដូចនេះដើម្បីកុំឲ្យវាមានកម្ដៅក្តៅគឺយើងត្រូវប្រើឧបករណ៍ដើម្បីដាក់ឲ្យវាត្រជាក់
នៅក្នុងម៉ាស៊ីនធំៗគេប្រើ after cooler ដែលមានតួនាទីសម្រាប់បញ្ចុះកម្ដៅប៉ុន្តែនៅក្នុងម៉ាស៊ីនតូចបែបអញ្ចឹងគឺគេប្រើតយោស្ពាន់ជំនួសជា after cooler អញ្ចឹងតយោស្ពាន់កន្លែងផ្នែក outlet នេះគឺតចេញមកហ្នឹងគឺគោលបំណងដើម្បីឲ្យខ្យល់ដែល compress ហើយវាចុះត្រជាក់មុននឹងយើងដាក់វាចូលទៅក្នុងកន្លែងធុងខ្យល់ហ្នឹងអញ្ចឹងកន្លែង after cooler របស់យើងអាចដាក់វែងខ្លីអាស្រ័យទៅលើការដាក់របស់យើងបើមិនយើងដាក់វាវែងកវិចកវៀនច្រើនមុននឹងទៅដល់ធុងហ្នឹងគឺខ្យល់វាចុះត្រជាក់ច្រើនអញ្ចឹងវាអត់សូវមានបញ្ហាទេអញ្ចឹងចាប់មកចំណុចហ្នឹងទៀតគឺខ្ញុំនឹងបញ្យល់អំពីខាងផ្នែក auto switch ម្ដងជាទូទៅ motor គឺអត់ដើររហូតទេ motor របស់ compressor វាអត់ដើររហូតទេព្រោះតែដើររហូតវាអាចធ្វើឲ្យខូច motor ហ្នឹងព្រោះកម្លាំងដែលវាទាញខ្លាំងទៅដូចនេះដើម្បីដឹងថាត្រូវចាប់ពេលណាគឺវាមានកន្លែងសម្រាប់ detect សម្ពាធខ្យល់ដែលគេឲ្យឈ្មោះថា auto switch អញ្ចឹង auto switch នេះគឺវាមានតួនាទីសម្រាប់បិទបើកខ្យល់នៅពេលដែលខ្យល់ស្ទើរឬក៏ខ្យល់គ្រប់ចំនួនដែលយើងបានកំណត់អញ្ចឹងនៅក្នុងហ្នឹងគឺយើងមាន pressure gauge មួយនាឡិការបស់វាមួយដោយយើងមាននាឡិកាមួយយើងអាចមើលសម្ពាធខ្យល់ដែលវាសប់បាននៅក្នុងនេះຂະຫນាតរបស់វាមានគីឡូប៉ាស្កាល់ឬក៏យើងអាចនិយាយបានថាបាលេខ0នេះគឺ0បាលេខ2នេះគឺ2បាហើយចំណែកលេខ4នេះគឺ4បាអញ្ចឹងនៅក្នុងចំណុចដែលវាសប់បានគឺ8បាល្អចំពោះម៉ាស៊ីនមួយនេះដោយសារតែហួស8បាគឺវាចាប់ដើមងាង motor ព្រោះកម្លាំងហ្នឹងគឺវាលើសដែនកំណត់របស់ motor អាចអូសបានប៉ុន្តែបើម៉ាស៊ីនធំយ៉ាងហ្នឹងគឺអាចផលិតលើសពី8បាច្រើនជាងហ្នឹងទៅទៀត10 20 30បាក៏បានដែរអញ្ចឹងនៅក្នុងហ្នឹងដូចគ្នាដែរខ្ញុំសូមបកថា auto switch របស់យើងអញ្ចឹងពេលដែល motor របស់យើងដោតភ្លាមបើសិនជាវាមើលឃើញថាបាដែលយើងបានកំណត់ទៅទៀតថាយើងកំណត់6បាអញ្ចឹងពេលដែលវាមើលឃើញថាទាបជាង6បាអញ្ចឹងវាឲ្យភ្លើងទៅ motor ដើរធម្មតាប៉ុន្តែនៅពេលដែលសម្ពាធរបស់យើងឡើងដល់6បាឬក៏ជិតដល់6បា switch ហ្នឹងវានឹងផ្ដាច់អូតូពេលដែលវាផ្ដាច់គឺធ្វើឲ្យ motor ហ្នឹងឈប់ដំណើរការហើយខ្យល់របស់វាគឺចាប់ដើមថេនៅចំណុច6ហ្នឹងប៉ុន្តែនៅពេលដែលយើងប្រើស្រកក្រោម6គឺវានឹងអូតូឡើងទៀតកន្លែងនេះវាមិនមែនចុះពី6បន្តិចវាធ្វើការភ្លាមទេគឺវាមាន offset របស់វាប្រហែលជា 10% ឬក៏ 20% ដែលវាធ្លាក់មក5បាយអញ្ចឹងបានវាអូតូឡើងវាមិនមែនផ្ដាច់ជាប់ភ្លាមទេគឺវាមានរែងរបស់វាប្រហែលជា offset ខ្ពស់ដែរណាអញ្ចឹងនៅក្នុងដែរបើសិនជាយើងកំណត់វា6បាប៉ុន្តែយើងចង់ប្រើតែ4បាទេយើងអាចបើកបិទ switch នេះបានយើងបើកបិទ switch របស់វាឥឡូវខ្ញុំសាកបើកវាព្រោះនេះខ្ញុំបានបិទហើយខ្ញុំបើកវានឹងធ្វើការអញ្ចឹងកន្លែងនេះខ្ញុំបើកវានៅពេលដែលខ្ញុំបើកវានឹងធ្វើការហើយអញ្ចឹងអានេះគឺខ្ញុំគិតថាបើសិនជាយើងចង់មក6បាយើងអាចបើក switch ហ្នឹងឬក៏យើងដកដុយរបស់ motor ហ្នឹងចេញក៏បានដែរឥឡូវខ្ញុំនឹងបន្តបើកវាឲ្យវាបិទអូតូដោយវាដើរឡើងដល់ចំណុចអតិបរមាដែលខ្ញុំបានកំណត់ពីមុនមកវានឹងផ្ដាច់អូតូអញ្ចឹងយើងទៅមើលទាំងអស់គ្នាបាទអញ្ចឹងឥឡូវវាឡើងដល់ចំណុចក្រហមគឺវាផ្ដាច់ដោយស្វ័យប្រវត្តិហើយនៅក្នុងដែរយើងអាចយកវាទៅប្រើប្រាស់បានឬក៏យើងដកដុយវាចេញឬក៏យើងទុកដុយវានៅនឹងបើសិនជាយើងទុកដុយដោយយើងមិនបានដកចេញពេលដែលវាអស់ខ្យល់ធ្លាក់មកដល់ជាក់ស្ដែងគឺ5បាគឺវានឹងតម្លើងឆេះអូតូវិញអញ្ចឹងអាហ្នឹងគឺគេឲ្យឈ្មោះថា auto switch ដោយសារតែវាមានតួនាទីស្វ័យប្រវត្តិអញ្ចឹងហើយនៅក្នុងចំណុចមួយទៀតគឺយើងមានកន្លែង quick exhaust អញ្ចឹងចំណុច quick exhaust នេះគឺយើងអាចទាញវាចេញមកគឺវាប្រហូរខ្យល់លឿនពេលខ្លះយើងចង់ឈប់ប្រើប្រាស់នៅធុងខ្យល់ហ្នឹងគឺយើងមិនគួរទុកខ្យល់នៅក្នុងទេគឺយើងប្រហូរវាចោលដល់ពេលដែលយើងប្រើប្រាស់ឡើងវិញពេលយើងត្រូវការចាំយើងសប់វាម្ដងទៀតហើយនៅក្នុងចំណុច output របស់វានេះគឺយើងមាន switch របស់វាមួយគឺយើងអាចបើកប្រើបានដូចគ្នាដែរអញ្ចឹងការប្រើប្រាស់គឺយើងអាចប្រើបានច្រើនវិធីណាស់ដោយ
dương miền cường xem to từ tiết đầm bay thua ca bầm lạiในการប្រើប្រាស់ចឹងខ្ញុំនឹងឧទាហរណ៍នៅម៉ាស៊ីនបាញ់ខ្យល់មួយនៅក្នុងនេះខ្ញុំមានតាយ៉ូ8លីដែលយើងដោតចូលខាងផ្នែក output របស់ compressor ហើយនៅក្នុងទៀតគឺយើងមានម៉ាស៊ីនបាញ់ខ្យល់មួយកន្លែងនេះយើងអត់ទាន់បើកវ៉ាល់វាអញ្ចឹងយើងបាញ់អត់ចេញទេអញ្ចឹងយើងអាចបើកបានបាទអញ្ចឹងពេលដែលយើងបើកយើងបាញ់វាយើងយកវាទៅប្រាប់បាញ់ឲ្យងាយពេលដែលវាដល់ចំណុចដែលអស់គឺវានឹងសប់អូតូម៉ាទិកទៀតចឹងឃើញវាធ្លាក់មកដល់ចំណុចច្រើនដែរប៉ុន្តែវាអត់តាន់អូតូទេដោយសារតែយើងសេរីវាបាទអញ្ចឹងវាកន្លែងនេះវាបច្ឆេះអូតូដោយសារតែវាដល់ក្រោម5បាអញ្ចឹងវានឹងបច្ឆេះហើយវានឹង